សូមជូនរឿងចៅចិត្តជាកាលនេះមានក្មេងប្រុសម្នាក់នៅស្រុកមួយអ្នកស្រុកគេហៅថាចៅចិត្តជាលុះក្មេងនោះចម្រើនធំឡើងឪពុកស្លាប់ទៅនៅតែម្ដាយចៅនោះមិនគិតធ្វើការរកស៊ីអ្វីសោះតែវេលាយប់កាលណាវាតែងដារកលួចទ្រព្យសម្បត្តិទាំងពួងមេត្តាទូនមានប្រដៅដូចម្ដេចក៏មិនព្រមធ្វើតាមទើបមេត្តាយកទៅឲ្យនៅវត្តរៀនអក្សរចៅនោះក៏មិនខំរៀនសូត្រឡើយប្រព្រឹត្តដាវតែលួចទ្រព្យគេយកបុកចិញ្ចឹមមេត្តានិងអាត្មាគ្រូរំលឹកប្រដៅដោយបដិចក៏មិនព្រមស្ដាប់ថ្ងៃមួយស្ដេចក្នុងនគរនោះទ្រង់ចេញប្រថាប់ចុងបរិយារងឲ្យសេនាបតីនាមអិនសពបុកមន្ត្រីចូលគាល់ទ្រង់មានព្រះអង្គការថាមានខេត្តមួយនៅទំនេរពុំទាន់មានឈ្មោះណាទៅឈររក្សាបើអ្នកណាយកប្រាក់40កហាបណៈមកដាក់ឃ្លាំងយើងនឹងឲ្យទៅឈរជាចវាយស្រុករក្សាខេត្តនោះស្ដេចក៏យាងចូលព្រះបរមរាជវាំងវិញគ្រានោះមន្ត្រីតូចម្នាក់វិលមកផ្ទះដេកកាត់តុចង់ធ្វើចវាយស្រុកពុនពេកលុះដល់វេលាយប់ចូលដំណេកនិយាយនឹងភរិយាថានាងឲ្យឥឡូវនេះស្ដេចមានបរិយាអង្គការថាបើឈ្មោះណាមានប្រាក់40កហាបណៈថ្វាយព្រះអង្គដាក់ឃ្លាំងទ្រង់ឲ្យធ្វើចវាយស្រុករក្សាខេត្តមួយដែរទំនេរភរិយាឆ្លើយថាអ្នកឲ្យចិត្តខ្ញុំចង់ឲ្យអ្នកធ្វើចវាយស្រុកណាស់តែសប្តាហ៍ថ្ងៃយើងក្រីក្រតោកយ៉ាងពេកនឹងរកប្រាក់ថ្វាយស្ដេចពុំបានទេនិយាយឲ្យបនទេវតាថាសូមទេវតាជួយខ្ញុំឲ្យបានប្រាក់40កហាបណៈថ្វាយស្ដេចខ្ញុំនឹងបានធ្វើចវាយស្រុកគ្រានោះពេលនោះអាចៅចិត្តជាវាដើរលួចគេហើយមកអង្គុយក្រោមផ្ទះមន្ត្រីនោះវាបានលឺដូច្នេះមានចិត្តអាណិតក៏យកប្រាក់40កហាបណៈពីផ្ទះវាវិចនឹងកំណត់សម្ពុតជាតិមកលុកដៃតាមប្រហោជញ្ចឹងទៅដុកឲ្យមន្ត្រីនោះរួចត្រឡប់ទៅវិញលុះភ្លឺច្បាស់មន្ត្រីនោះភ្ញាក់ឡើងក្រឡេកទៅឃើញបង្វិចសម្ពុតក៏ចាប់លើកលាក់ស្រាយមើលឃើញប្រាក់40កហាបណៈអណាស់ប្រាប់ប្រពន្ធថាយើងបានប្រាក់40កហាបណៈហើយគឺទេវតាឲ្យប្រពន្ធស្ទុះមកឃើញច្បាស់ក៏មានចិត្តត្រេកអរពុនពេកលុះដល់ថ្ងៃរសៀលមន្ត្រីនោះយកប្រាក់40កហាបណៈទៅថ្វាយស្ដេចដាក់ឃ្លាំងព្រះរាជាក៏តាំងមន្ត្រីនោះឲ្យធ្វើជាចវាយស្រុករក្សាខេត្តនោះតទៅឯអាចៅចិត្តជាកាលបានដឹងថាមន្ត្រីនោះបានធ្វើចវាយស្រុកហើយក៏ដើរស្វែងរកលួចអ្នកស្រុកក្នុងខេត្តនោះធ្វើដំណើរឲ្យគេចាប់វាបានម្ចាស់ទ្រព្យនាំអាចៅចិត្តជានោះទៅជូនចវាយស្រុកបង្គាប់មេគុកឲ្យដាក់ច្រវាក់ឃុំទុកក្រោមផ្ទះលោកវេលាយប់ស្ងាត់អាចៅចិត្តជានិយាយតែម្នាក់ឯងថាអោហេតុតែឯងមានចិត្តអាណិតគេចង់ធ្វើចវាយស្រុកខ្លួនឯងប្រឹងយកប្រាក់40កហាបណៈវេកនឹងកំណត់ជាតិមកឲ្យគេទាំងយប់ឥឡូវគេបានធ្វើចវាយស្រុកហើយគេមិនមេត្តាករុណាឯងបន្តិចសោះគេដាក់ច្រវាក់ឃុំឯងទុកឲ្យវេទនាអាចៅចិត្តជានិយាយតែពាក្យដដែលម្នាក់ឯងមិនឈប់ឯចវាយស្រុកនឹងប្រពន្ធបានឮចៅនិយាយដូច្នេះក៏ប្រឹក្សាគ្នាថាចៅវានិយាយនេះត្រូវដោយរឿងខ្លួនយើងគួរឆ្ងល់ណាស់គួរតែយើងចុះទៅសួរវាឲ្យជាក់ច្បាស់ទើបចវាយស្រុកចុះពីផ្ទះទៅសួរចៅនោះថាយើងឮឯងនិយាយរឿងអីយើងស្ដាប់បានខ្លះចូលឯងនិយាយរឿងនោះឲ្យយើងស្ដាប់ក្នុងវេលានេះតាមពិតទើបអាចៅចិត្តជានិយាយថាខ្លួនខ្ញុំនេះជាមនុស្សប្រព្រឹត្តចោរកម្មដើរតែលួចទ្រព្យរបស់គេរាល់ជប់មកចិញ្ចឹមជីវិតការលោកនៅជាមន្ត្រីតូចពុំទាន់បានធ្វើចវាយស្រុកវេលាយប់មួយនោះខ្ញុំដើរលួចគេហើយមកអង្គុយក្រោមផ្ទះលោកឮលោកនិយាយនឹងប្រពន្ធថាយើងបានប្រាក់40កហាបណៈមកពីណាថ្វាយស្ដេចឲ្យធ្វើចវាយស្រុកខេត្តមួយប្រពន្ធលោកថាយើងក្រីក្រម្លេះនឹងបានពីណាខ្ញុំឮដូច្នេះមានចិត្តអាណិតលោកក៏ទៅយកប្រាក់40កហាបណៈពីផ្ទះវិចនឹងកំណត់ជាតិមកដាក់ចិត្តក្បាលដំណេកទុកជូនលោកខ្ញុំត្រឡប់ទៅវិញថ្ងៃក្រោយឮគេនិយាយថាលោកបានធ្វើចវាយស្រុកខ្ញុំក៏មកលួចនៅក្នុងខេត្តនេះគេចាប់ខ្លួនខ្ញុំបាននាំមកជូនលោកក៏ធ្វើទោសខ្ញុំមិនប្រណីចវាយស្រុកបានស្ដាប់ក៏ជឿជាក់ឥតសង្ស័យហើយថាអាសម្លឹងអើយឯងនិយាយនេះពិតប្រាកដមែនដែលអញបានធ្វើចវាយស្រុកពីព្រោះឯងជួយវេលានេះឯងកុំភ័យកុំតូចចិត្តព្រឹកនេះឯងនឹងដកឯងលែងឲ្យរួចចេញពីទោស
មួយទៀតឯងនឹងអញយកគ្នាជាសម្លាញ់តទៅចៅវាយស្រុកសួរថាឯងឈ្មោះអីបុរសនោះជំរាបថាខ្ញុំឈ្មោះអាចៅជាតិជារួចចៅវាយស្រុកក៏ឡើងលើផ្ទះវិញលុះភ្លឺច្បាស់ចៅវាយស្រុកបង្គាប់មេគុកឲ្យដោះអាចៅជាតិជារួចពីទោសហើយនិយាយថាអាសម្លាញ់អើយឯងនៅនឹងអញចុះអញចិញ្ចឹមឯងពីថ្ងៃនេះតទេឯងកុំលួចជាទៀតអាចៅចិត្តជាឆ្លើយថារឿងលួចនេះអញមិនឈប់ទេដែលអញលួចទ្រព្យគេនោះក្រំតែយកទៅចិញ្ចឹមបេតាចៅវាយស្រុកក៏ឲ្យប្រាក់30កហាបណៈយកទៅឲ្យមេដាអាចៅចិត្តជាមិនព្រមយកចៅវាយស្រុកសួរថាផ្ទះអាសម្លឹងឯងនៅណាចូលឯងប្រាប់អញឲ្យត្រង់អាចៅចិត្តជាប្រាប់ថាអញនៅផ្ទះនោះហើយលាចៅវាយស្រុកទៅផ្ទះវិញគ្រានោះលោកយមរាជនិងមន្ត្រីតូចម្នាក់កើតសេចក្តីវិវាទទាស់ទែងគ្នាជាយូរខែហើយមន្ត្រីតូចនោះគង់គិតសម្លាប់លោកយមរាជនោះអស់បានមន្ត្រីតូចនោះមានស្រីបម្រើម្នាក់ជាទីទុកចិត្តប្រើដូចម្ដេចបានទាំងអស់ស្រីបម្រើនោះខំផ្គប់ផ្គន់ចាប់វាយមិនឲ្យទាស់ចិត្តវេលាយប់ស្ងាត់មន្ត្រីនោះនិយាយនឹងស្រីបម្រើថាវេលានេះចូលឯងអាណិតអញពីព្រោះអញស្អប់លោកយមរាជណាស់អញចង់សម្លាប់ចោលតែមិនដឹងរកអ្នកឯណាជួយរឿងនេះសប្តាហ៍ថ្ងៃអញឃើញតែឯងមានប្រាជ្ញាហើយមន្ត្រីនោះបង្គាប់ស្រីបម្រើថាចូលឯងចេញពីអញទៅរកប្រាក់លោកយមរាជនៅនឹងគេចុះរួចឯងខំផ្គប់ផ្គន់គេដូចកោនៅនឹងអញបើឯងបម្រើខាងក្រៅលោកយមរាជនោះគេទុកចិត្តស្និទ្ធស្នាលឯងត្រូវចូលបម្រើខាងក្នុងលុះបានហើយឯងចាំមើលរាល់វេលាយប់ស្ងាត់កាលណាយមរាជនោះដេកលក់ចូលឯងរំលាយសំណឲ្យពួកក្តៅរួចយកទៅចាក់ក្នុងមាត់ទៅលោកយមរាជនឹងស្លាប់មិនខានគ្មានអ្នកណាដឹងឡើយបើឯងធ្វើបានដោយគំនិតនោះអញនឹងចេញប្រាក់លួងឯងយកមកវិញឲ្យរួចពីខ្ញុំគេស្រីបម្រើនេះទទួលការសពគ្រប់វេលាយប់នោះអាចៅចិត្តជាដើរលួចគេហើយវាមកអង្គុយក្រោមផ្ទះមន្ត្រីនោះកាលមន្ត្រីនោះនិយាយបង្គាប់ស្រីបម្រើឲ្យសម្លាប់លោកយមរាជដូចម្ដេចក៏វាស្ដាប់បានការទាំងអស់ថ្ងៃក្រោយស្រីបម្រើនោះលាម្ចាស់ទៅរកប្រាក់លោកយមរាជនោះលោកយមរាជក៏ទទួលចេញប្រាក់លួងឲ្យនៃបម្រើរៀងហកនាងនោះផ្គប់ផ្គន់ខំបម្រើលោកយមរាជនិងលោកជំទាវមិនឲ្យទាស់ចិត្តលោកយមរាជនិងលោកជំទាវក៏ទុកចិត្តស្និទ្ធស្នាលឲ្យចេញចូលខាងក្នុងបម្រើចិត្តដិតរៀងមកវេលាមួយនោះពេលយប់ស្ងាត់ស្រីបម្រើនោះវាដឹងថាលោកយមរាជនិងលោកជំទាវសម្រានលក់ហើយវាដុតភ្លើងរំលាយសំណឲ្យពុះក្តៅហើយវាលើកសំណនោះចាក់ក្នុងមាត់លោកយមរាជស្លាប់ទៅរួចវាត្រឡប់ទៅដេកតាមកន្លែងវិញលុះព្រឹកឡើងលោកជំទាវភ្ញាក់បានដឹងថាប្តីស្លាប់ក៏ស្រែកទ្រហោយំមនុស្សផ្អើលមកមើលឃើញលោកយមរាជស្លាប់មែនតែមិនដឹងថាស្លាប់ពីរោគអីដោយគ្មានស្នាក់ស្នាមបន្តិចសោះលោកជំទាវនោះទៅក្រាបបង្គំទូលស្ដេចតាមរឿងដែលស្លាប់ព្រះរាជាទ្រង់ក៏ចាត់មន្ត្រីឲ្យមកមើលតែមិនដឹងស្លាប់ពីរឿងអីព្រោះគ្មានហេតុស្លាកស្នាមក៏ទៅក្រាបបង្គំទូលតាមរឿងព្រះរាជាទ្រង់ឲ្យយកសពទៅបញ្ចុះទុកតាមគួរក្រោយនោះជារដូវបុណ្យទ្វាទត្តសមាសណាមឿនសពមុខមន្ត្រីចូលគាល់ព្រះមហាក្សត្រទ្រង់មានព្រះរាជាអង្គការថាបើអ្នកឯណារកឈ្មោះមនុស្សដែលសម្លាប់យមរាជបានដឹងច្បាស់ប្រកបយើងឲ្យធ្វើទីយមរាជរួចទ្រង់ស្ដេចយ៉ាងចូលខាងក្នុងវិញសេនាបតីណាមឿនសពមុខមន្ត្រីក៏ទៅផ្ទះរៀងខ្លួនវិញគ្រានោះចៅវាយស្រុកដែលជាសម្លាញ់អាចៅចិត្តជាចង់ធ្វើយមរាជណាស់បានទៅរកអាចៅចិត្តជាសួរថា
សម្លាញ់ឯងមករកអីចៅវាយស្រុកប្រាប់ថាអញមកមានការសួរឯងបន្តិចត្បិតលោកយមរាជស្លាប់ដោយឥតមាននរណាដឹងថាស្លាប់ពីរោគអីឥឡូវស្ដេចមានព្រះរាជាអង្គការថាបើអ្នកឯណារកឈ្មោះមនុស្សដែលសម្លាប់យមរាជឃើញពិតប្រាកដទ្រង់នឹងឲ្យធ្វើទីយមរាជរឿងនេះសម្លាញ់ឯងបានដឹងឬទេត្បិតអញចង់ធ្វើយមរាជណាស់ចៅចិត្តជាឆ្លើយថារឿងនេះអញបានដឹងច្បាស់ព្រោះនៅវេលារាត្រីមួយអញដើរលួចគេហើយអញមកអង្គុយក្រោមផ្ទះមន្ត្រីមួយនៅខាងជើងផ្ទះលោកយមរាជឆ្ងាយពីគ្នាបន្តិចមន្ត្រីនោះប្រាប់ស្រីបម្រើមួយថាអញស្អប់លោកយមរាជពេកចង់សម្លាប់ចោលព្រោះជាស្ត្រីនឹងអញក្នុងគ្រានេះត្រូវឯងជួយអញជាពិតប្រាកដដូច្នេះត្រូវឯងចេញពីផ្ទះអញទៅរកផ្ទះលោកយមរាជនៅបើគេព្រមទទួលឲ្យនៅត្រូវឯងខំបម្រើគេឲ្យត្រូវចិត្តបើគេទុកចិត្តស្និទ្ធស្នាលប្រើចេញចូលនៅខាងក្នុងវេលាណាលុះដល់យប់ស្ងាត់ឯងត្រូវដុតភ្លើនរំលាយសំណឲ្យពុះក្តៅហើយយកទៅចាក់ក្នុងមាត់លោកយមរាជកំពុងដេកលក់គង់ស្លាប់មិនខានអញស្ដាប់បានចាំប្រកបសម្លាញ់ឯងទៅទូលស្ដេចតាមរឿងនេះចុះតែឲ្យកៅខ្មោចលោកយមរាជនោះមកវែកមើលបើឃើញសំណនៅក្នុងពោះខ្មោចនោះមែនសម្លាញ់ឯងនឹងធ្វើយមរាជមិនខានចៅវាយស្រុកស្ដាប់បានការហើយត្រឡប់ទៅផ្ទះវិញថ្ងៃក្រោយចៅវាយស្រុកទៅទូលស្ដេចទ្រង់ឲ្យព្យាងារទៅចាប់មន្ត្រីនោះនិងមេស្រីនោះយកមកឃុំទុកទ្រង់ឲ្យកើខ្មោចលោកយមរាជមកវែកមើលឃើញសំណនៅក្នុងពោះមែនទ្រង់ឲ្យជំនុំរឿងមេនោះឆ្លើយថាខ្ញុំសម្លាប់លោកយមរាជពិតប្រាកដទ្រង់ឲ្យប្រហារជីវិតទាំងទីអ្នកចោលទៅទ្រង់ក៏តាំងចៅវាយស្រុកនោះឲ្យធ្វើទីយមរាជចៅវាយស្រុកកាលបើធ្វើទីយមរាជហើយឲ្យបំរើទៅហៅចៅចិត្តជាសម្លាញ់មកលុះមកដល់ប្រាប់ថាសម្លាញ់ឯងមានគុណនឹងអញច្រើនឥឡូវនេះអញបានធ្វើយមរាជហើយដែលអញបានធ្វើយមរាជនេះគឺដោយសារឯងជួយអញពីថ្ងៃនេះទៅឯងកុំលួចគេទៀតអញចិញ្ចឹមមេដាឯងនិងសម្លាញ់ឯងលុះអស់ជីវិតចៅចិត្តជាឆ្លើយថាអញសុំលួចតែមួយដងទៀតរួចត្រឡប់ទៅផ្ទះវិញលុះយប់ឡើងចៅចិត្តជាទៅលួចដង្ខៅម្នាក់បាងប្រាស់និងសម្ពាត់អាវច្រើនយកទៅជូនមេដាលុះព្រឹកឡើងចៅចិត្តជាមកប្រាប់លោកយមរាជថាសម្លាញ់យប់មិញអញចូលលួចគេបាងប្រាស់និងសម្ពាត់អាវច្រើនពីថ្ងៃនោះទៅអញលះបង់ចោលរឿងរកស៊ីលួចគេហើយសម្លាញ់ឯងជឿចុះលោកយមរាជតបថាបើឯងឈប់រកស៊ីលួចគេនេះអញអរណាស់បើខ្វះខាតអ្វីមករកឯងឲ្យឯងគុំទៅផ្ទាល់អញចិញ្ចឹមលុះអស់ជីវិតចៅចិត្តជាក៏លាលោកយមរាជទៅផ្ទះវិញទៅនៅរក្សាមេដាជាសុខសប្បាយលោកយមរាជនិងចៅចិត្តជាស្រឡាញ់រាប់អានគ្នាចិញ្ចឹមគ្នាដរាបអស់ជីវិតដោយបានសន្យាគ្នាមកអរគុណសម្រាប់ការស្ដាប់របស់ពុកម៉ែបងប្អូនទាំងអស់គ្នាសូមកុំភ្លេចជួយ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្តទៀតរឿងចោលចិត្តជារឿងប្រញទាននិយាយតគ្នាដែលចាស់ខ្មែរខ្លះតែងតែលើកមកនិទានកំប្លែងលេងប្រាប់ដល់កូនចៅរបស់ខ្លួនហើយអ្នកសិក្សាអក្សរសាស្ត្រទាំងឡាយក៏បានលើកយករឿងនេះមកធ្វើជាបទរៀនផងដែរក្នុងសាច់រឿងអ្នកនិពន្ធដូចជាចង់ប្រាប់អ្នកអានឲ្យឃើញថាការរស់នៅប្រកបរបរចិញ្ចឹមជីវិតគេពុំចាំបាច់ធ្វើការសិក្សារៀនសូត្រអ្វីឲ្យច្រើននោះទេយើងឃើញក្មេងកំព្រាឪពុកម្នាក់ដែលមិនព្រមធ្វើការសិក្សារៀនសូត្រស្វែងរកចំណេះវិជ្ជាអ្វីទេគេជ្រើសយកមុខរបរជាចោលដើរលុំទ្រព្យសម្បត្តិអ្នកដទៃទៅវិញម្យ៉ាងវិញមកទៀតយើងឃើញស្ដេច
ប្រោអំណាចផ្ដាច់ការក្នុងការជ្រើសរើសមន្ត្រីរាជការឲ្យឡើងកាន់អំណាចជាអ្នកធំជាអ្នកដឹកនាំគ្រប់គ្រងលើអាណាប្រជារាស្ត្រទ្រង់មិនចាំបាច់រើសរកយកអ្នករៀនសូត្រអ្នកមានចំណេះវិជ្ជាចេះដឹងអ្នកមានសមត្ថភាពអីទេរបៀបជ្រើសរើសស្ដេចត្រូវការប្រាក់បើនរណាមានប្រាក់ច្រើនយកទៅដាក់បញ្ចូលក្នុងឃ្លាំងរបស់ស្ដេចអ្នកនោះនឹងបានឡើងជាមន្ត្រីធំធ្វើជាអ្នកគ្រប់គ្រងធ្វើជាអ្នកដឹកនាំបើទោះបីជាអ្នកនោះគ្មានសមត្ថភាពជាជនពុករលួយជាអ្នកបោកប្រាស់ជាអ្នកប្រព្រឹត្តអំពើអយុត្តិធម៌ជាអ្នកដែលមានលុយកាក់ច្រើនដោយអំពើរកស៊ីខុសច្បាប់ឬជាអ្នកគ្មានចំណេះចេះដឹងយ៉ាងណាក៏ដោយស្ដេចឥតត្រូវការសមត្ថភាពនេះទេគឺព្រះអង្គត្រូវការតែលុយប៉ុណ្ណោះក្នុងសាច់រឿងបន្តទៀតយើងឃើញអ្នកនិពន្ធបានបង្កប់ក្នុងសាច់រឿងនៃអភិយជំនឿមួយដែលសង្គមខ្មែរតែងតែជួបប្រទះហើយដែលការពិតវាហាក់ដូចជាស្រពេចស្រពេញគ្រប់កលៈទេសៈនោះគឺការបន់ស្រន់សូមឲ្យទេវតាប្រទានមាសប្រាក់បុណ្យស័ក្តិជាដើមក្នុងសាច់រឿងចៅចិត្តជាមន្ត្រីម្នាក់ចង់ធ្វើជាចៅហ្វាយខេតបន់ស្រន់ព្រះសំពាក់ទេវតាសុំលុយ40កហបណៈយកទៅសោកស្ដាប់ចៅស្ដាប់លីការបន់ស្រន់ហើយមានចិត្តមេត្តាខ្លែងខ្លួនជាទេវតាវែងលុយចំនួន40កហបណៈលុបយកទៅដាក់ឲ្យមន្ត្រីនោះទៅតើនេះពិតជាទេវតាប្រោប្រទានមែនឬអំពើអយុត្តិធម៌ក្នុងរឿងចៅចិត្តជាមួយទៀតគឺមន្ត្រីរាជការប្រាយអំណាចរបស់ខ្លួនដោះលែងចៅដោយគ្មានការជំនុំជម្រាលរាប់ហេតុផលខុសត្រូវអីទាំងអស់ចៅជាបព្វពួករបស់ខ្លួនជាកូនចៅជាអ្នកដែលខ្លួនស្គាល់ទោះដឹងថាចៅពិតប្រាកដហើយក្តីក៏ជន់ជាប់ចោតអាចគេចផុតពីសំណាញ់ច្បាប់ដានម្ល៉េះហើយភាពឥតមានទោសคล้ายជាអំពើអយុត្តិធម៌ហើយវាជាដំបៅមហារាជដ៏មហាសែនរំไรស៊ីរួមក្នុងសង្គមមនុស្សឲ្យឈឺផ្សាគ្រប់ទិវារាត្រីចៅចិត្តជាចៅដែលមានចិត្តជាទេវតាខ្លែងខ្លួនជាទេវតាមានចិត្តអាណិតហ៊ានចំណាយទ្រព្យសម្បត្តិលុយកាក់របស់ខ្លួនធ្វើប្រយោជន៍ឲ្យដល់អ្នកដទៃការយល់ដឹងឧបការៈគុណដល់បុគ្គលដែលធ្វើប្រយោជន៍ឲ្យដល់ខ្លួនទោះបុគ្គលនោះតូចថោកទាបយ៉ាងណាក្តីក៏មិនបោះបង់ចោលកតិបណ្ឌិតតាំងពីខាងលើបើស្ថិតនៅលើបុគ្គលណាបុគ្គលនោះរមែងបានប្រកបដោយសេចក្តីសុខចម្រើននៃចំណេញដូច្នេះមនុស្សត្រូវប្រើសតិបញ្ញាស្មារតីរបស់ខ្លួនពិចារណាគ្រប់ហេតុផលទៅលើអភិយុទ្ធជំនឿទាំងឡាយមានខ្មោចព្រាយបិសាចជាដើមថាជាអ្នកជួយខ្លួនឲ្យរួចពីទុក្ខភ័យដែលវាជាជំនឿមួយទំនាស់នឹងពាក្យព្រានប្រដៅរបស់ព្រះពុទ្ធសាសនាទៀតផងបរិសក្រីក្រពីអ្នកប្តីប្រពន្ធក្នុងរឿងចោរចិត្តជាបោះបង់ជំនឿរបស់ខ្លួនទៅលើទេវតាហើយបែរមកជាតាមពាក្យរបស់ចោរដែលខ្លួនកំពុងចាប់ដាក់គុកច្រវាក់ទៅវិញថាជាអ្នកផ្ដល់លុយកាក់ដល់ខ្លួនធ្វើឲ្យខ្លួនបាំងខ្លាយជាចៅហ្វាយស្រុកដោយជំនឿនិងសេចក្តីដឹងគុណដ៏ជ្រាលជ្រៅបរិសនោះហ៊ានដោះលែងចោរនោះឲ្យមានសេរីភាពឡើងវិញទាំងខុសច្បាប់ទៀតផង